សួស្តីបងបងសួស្តីបងបងថ្ងៃនេះបងអូនសុំផ្ដិតរូបភាពនៅទឹកដៃដ៏ប្រណិតមួយបងបងនេះជានៅខាងមុខអូននេះជាចម្លាក់ព្រះរាជរាយដែលសាងអំពីឈើពោកធ្នង់មួយដុំមួយសាច់នាំមកនៅខ្នាតមុខកាត់អឺ1ម៉ែត្រមុខកាត់1ម៉ែត្រកម្ពស់1ម៉ែត្រ90ជម្រៅចូលទៅក្នុង80ហើយឈើពោកធ្នង់នេះជុំមកមកជុំពេញបឹបហើយ ទាំងទឹកដៃទាំងសាច់ឈើទាំងការរៀបចំប្លង់គឺអស់ទោះតែបងបងពោកពោកមកជុំវិញបុកដល់បងពាក្យចាស់គាត់ថាពោកក្នុងជុំកន្លងគឺពិសេសបែបហ្នឹងបងហើយបងបងជ័យមកទៅមិនមែនពោកតែខាងខាងមុខទេខាងក្រោយក៏ពោកដែរបងហើយទឹកដៃគាត់នេះអាចនិយាយបានថានៅខេត្តបាត់ដំបងគឺលេខ1ប្រចាំខេត្តបាត់ដំបងការបើកមុខការរៀបចំប្លង់ការដកមានកូនហេងមានអីមានគីងគក់មានសត្វតោមងសាយ និយាយរួមទៅគឺ VIP ណាស់បងបងហើយគាត់ចំណាក់ដៃដៃរូបនេះដែរគឺគាត់ឆ្លាក់យូរមែនតើបងអញ្ចឹងមានន័យថាការលំអិតចិត្តចង់នេះគឺអស់ទោសហើយមង្កាមអីនេះគឺយើងយកម៉ូទ័រយកយកបលៀកឬក៏យកដៃដាប់ចិត្តតិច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 ចឹងហ៎បងបងហើយរស់រាន់ឡើងបងរស់រាន់ឡើងស្អាតណាស់បងអើយអស់ទោសតែម្ដងបងអរគុណច្រើនណាស់បង